សួស្តីអមន្តទស្សនាថ្ងៃយមលែងទីឆ្វាបាទខ្លោចឃើញមែនទេបងប្អូនទស្សនាអរគេបាទ So today we visit the beach bar and this is the main entrance here where all tourists come and enjoy the archaeological scene so let's enjoy នេះខ្លោចទ្វារ So the entrance here okay 1 2 3ទៅបានមានអានោះបាទនេះខ្លោចទ្វារទេសចរចូលណាហ្នឹងហើយមកចាប់ដៃនេះបងចាប់ដៃនេះ1 2 3ដល់ខ្លោចទ្វារទេសចរអូឡើយណាក់ត្រូវណាពីអ្នកបងប្អូនអូ3អ្នក1 2អូខាចូលទៀត4ចាប់ដៃគ្នាមកចាប់ដៃគ្នា1សាមគ្គីខ្មែរ1 2 3បាទហ្នឹងហើយបាទផងដូចបរទេសចឹងឡើយដូចបរទេសដើរតោះតោះយើងមិនដឹងបានទេតោះនេះយើងដើរចូលខ្លងទ្វារទៅមកក៏ខ្ញុំឃើញថាមានបាទបាទពេលស្មាច្រើនណាដើរហ្នឹងណាអូខេមកថត1 1 2 3អូខេមិនដឹងអីអូខេបងប្អូនឥឡូវខ្ញុំឃើញថាថ្ងៃនេះក្តៅក៏ថាក្តៅ42បង42 43បាទបាទបាទនៅបងប្អូនទេសចរមកឃើញតាម YouTube channel របស់យើងខ្ញុំសូមជួយមកចូលបាទមកចូលលេងបងប្រុសយកសួរបងបាទបាទរៀបសួរបាទហ្នឹងហើយហើយសូមណែនាំកន្លែងនេះទៅបងតិចបាទនេះមានព្រះអង្គដៃ32 22ដៃ10ហើយដៃ6ដៃ16ដៃ4បាទអរគុណចាបងប្រុសហ្នឹងហើយរៀបលាបាទណែបាទសូមមកព្រមបាទមកលេងទេសចរនៅកន្លែងនេះមកបាទកន្លែងទីឆ្មានេះយើងជាភូមិស្រុករបស់ខ្ញុំបាទរបស់យើងខ្ញុំរបស់លោកពូរបស់ក្មេងៗទាំងអស់គ្នាហ្នឹងហើយអាមនុស្សពីក្រៅមកសំណក់ទេបាទអរគុណអរគុណច្រើនអរគុណច្រើនបងអូខេ